សួស្តីបងប្អូនគ្នាសូមស្វាគមន៍កាន់ Channel Lucky Cambo ថ្ងៃនេះខ្ញុំមានកម្មវិធីមួយចង់បង្ហាញបងប្អូនគ្នាគឺកម្មវិធីរកលុយដែលមានឈ្មោះថា Card Wala ហើយវិធីរកលុយរបស់វាគឺមានដូចជាការមើលវីដេអូការវង្វេលកង់ហើយនិងការបើកកាដូផ្សេងៗជាច្រើនទៀតបើបងប្អូនចង់ download កម្មវិធីនេះបងប្អូនអាចចូលទៅតាម link ដែលខ្ញុំបានដាក់នៅខាងក្រោមវីដេអូនេះបានហើយបញ្ជាក់ផងដែរការដាក់លេខកូដណែនាំដែលខ្ញុំបានដាក់នៅលើវីដេអូនេះបងប្អូននឹងទទួលបាន500កាក់ free តែម្ដងអូខេឥឡូវយើងចូលទៅក្នុងកម្មវិធីនេះទាំងអស់គ្នាឥឡូវយើងរងចាំវាបន្តិចវាកំពុងដើរហើយបញ្ជាក់ថាកម្មវិធីនេះគឺជាកម្មវិធីរបស់ India ឥឡូវវាចេញហើយយើងចុចទៅត្រង់ពាក្យថា Crack Now អូខេឥឡូវលុបពាណិជ្ជកម្មយើងចុចខ្វែងពាណិជ្ជកម្មមកហើយវានឹងចេញជារូបរាងបែបនេះហើយទី1នោះគឺជាកន្លែងបង្វិលកង់ដើម្បីបានកាក់សន្សំអូខេឥឡូវចុចពាណិជ្ជកម្មខ្វែងសិនរួចយើងចុចចំមកកន្លែងកណ្ដាលលឿងៗហ្នឹងដើម្បីបង្វិលកង់អូខេឥឡូវខ្ញុំបង្វិលចំ9បន្ទុក9កាក់អញ្ចឹងយើងបង្វិលបានម្ដងទេប៉ុន្តែវាមាននាទីវាទៀតក្នុង20វិនាទីវាឲ្យបង្វិលម្ដងទៀតនេះកន្លែងនាទីលួតវាហ្នឹងអូខេឥឡូវយើងថយក្រោយមកវិញមកហើយយើងចូលទៅកន្លែងមួយទៀតហើយអាកន្លែង daily check នេះគឺកន្លែងយើង check យកកាក់ជារៀងរាល់ថ្ងៃដូចជាថ្ងៃទី1យើងទទួលបាន10កាក់ថ្ងៃទី2យើងបាន15កាក់ឬក៏ថ្ងៃទី3យើងបាន20កាក់ចេះគឺវាឲ្យយើងជារៀងរាល់ថ្ងៃគឺតាមថ្ងៃគឺវាឡើងឲ្យរហូតអូខេឥឡូវយើងចេញទៅមើលកន្លែងមួយទៀតគឺកន្លែងខាងលើនេះហើយអាកន្លែងខាងលើនេះគឺកន្លែងយើងកោសដើម្បីបានកាក់ដូចគ្នាហើយកម្មវិធីនេះតាមខ្ញុំគិតមើលទៅគឺវាស្រួលមែនទែនសម្រាប់យើងលេងដើម្បីសន្សំកាក់ដើម្បីបើកយកជាលុយគឺវាងាយដូចជាអត់ពិបាកអីទេហើយយើងគិតតែកោសវាមកគឺវានឹងលោតចេញជាកាក់យើងទទួលបានប្រមាណហើយអញ្ចឹងយើងរងចាំតែមើលតើខ្ញុំកោសបានប្រមាណកាក់អូខេឥឡូវវាលោតជាពាណិជ្ជកម្មហើយអញ្ចឹងចាំមើលតើខ្ញុំទទួលបានប្រមាណកាក់ឥឡូវគឺខ្ញុំទទួលបាន11កាក់បាទអញ្ចឹងយើងចុចអូខេមកក្នុងរយៈពេល20វិនាទីទៀតយើងនឹងអាចកោបានម្ដងទៀតអូខេឥឡូវយើងថយក្រោយមកវិញហើយយើងទៅមើលកន្លែងរូបមនុស្សនេះគឺជាកន្លែងដាក់កូដបាទកន្លែងដាក់កូដនេះគឺជាកន្លែងដាក់កូដអ្នកណែនាំដែលយើងដាក់កូដណាក៏បានដែរឲ្យតែយើងស្គាល់កូដគេឬក៏បងប្អូនមិនស្គាល់ទេបងប្អូនអាចដាក់កូដខ្ញុំដែលដាក់នៅលើវីដេអូនេះហើយបងប្អូននឹងទទួលបាន500កាក់ភ្លាមតែម្ដងបាទគឺ free ស្រួលតែម្ដងបាទអូខេឥឡូវយើងទៅមើលកន្លែងផ្សេងទៀតហើយអាកន្លែងដុល្លារនេះគឺជាកន្លែងដែលយើងបើកកាដូដើម្បីទទួលបានកាក់អូខេឥឡូវយើងចុចខ្វែងពាណិជ្ជកម្មមកតើខ្ញុំទទួលបានប្រមាណកាក់ឥឡូវខ្ញុំទទួលបាន73កាក់ពីការបើកកាដូនេះឥឡូវយើងចុចថយក្រោយមកដើម្បីទៅមើលកន្លែងមួយទៀតហើយអាកន្លែងក្បូមនេះគឺជាកន្លែងបន្ទុកលុយហើយក៏ជា profile របស់យើងអូខេយើងចុចខ្វែងពាណិជ្ជកម្មសិនរួចយើងអូសទៅក្រោមគឺយើងនឹងឃើញកន្លែងលុយរបស់យើងហើយនេះគឺខ្ញុំបាន533កាក់ហើយនេះគឺជាលេខកូដរបស់ខ្ញុំបើបងប្អូនអត់ទាន់មានលេខកូដអ្នកណែនាំដាក់ទេគឺបងប្អូនអាចដាក់លេខកូដខ្ញុំបានដើម្បីទទួលបាន500កាក់ព្រីអូខេនេះគឺជាតារាងដែលយើងទទួលបានកាក់អំពីយើងលេងអីអាខាងក្រោមតារាង4នេះគឺជាកន្លែងយើងចុចចូលដកកាក់ហើយកាក់របស់យើងគឺចង់ដកបានគឺត្រូវតែមានចំនួនចាប់ពី20000ឡើងទៅមិនអាចដកបានអញ្ចឹងខ្ញុំអត់ទាន់គ្រប់ដែរហើយបើសិនជាបងប្អូនចង់ដឹងថាតើកម្មវិធីនេះដកបានតាមអីគេគឺវាមាន2គឺវាមាន PayPal ហើយនឹងមួយទៀតខ្ញុំអត់ដឹងថាស្អីទេឥឡូវខ្ញុំអត់ទាន់គ្រប់ចំនួនថាត្រូវការដកបានអញ្ចឹងបើសិនជាខ្ញុំអាចដកបានខ្ញុំនឹងធ្វើវីដេអូចែកជូនបងប្អូនទស្សនាសារជាថ្មីអញ្ចឹងយើងចេញមកក្រៅហើយយើងចូលទៅមើលអាចុងក្រោយគេគឺជាកន្លែងមើលវីដេអូដើម្បីទទួលបានកាក់គឺងាយទេបងប្អូនគាត់ទៅចូលទៅមើលវីដេអូវាខ្លីគឺក្នុងមួយវីដេអូគឺបងប្អូនទទួលបាន20កាក់ free តែម្ដងហើយវីដេអូនេះគឺមើលមួយផ្លេតបាន
គឺវីដេអូខ្លីទេអត់វែងអត់អីទេគឺងាយស្រួលមែនទែនហើយក្នុងមួយថ្ងៃបើបងប្អូនមើលបានកាន់តែច្រើនទេកាន់តែល្អព្រោះវីដេអូវាអត់មានអីវែងយូរទេនឹងកន្លែងលឿងនេះគឺកន្លែងដែលវាវិលពេញទៅគឺយើងបាន20កាក់ពេញទៅគឺបាន20កាក់គឺស្រួលមែនទែនខ្ញុំគិតថាកម្មវិធីនេះគឺពិតជាល្អសម្រាប់បងប្អូនបើសិនជាបងប្អូនពេញចិត្តកុំភ្លេចចុច Subscribe ហើយនឹងដាក់រូបកណ្ដឹងដើម្បីទទួលបានពីកម្មវិធីរកលុយថ្មីអញ្ចឹងខ្ញុំសាកចូលទៅមើលម្ដងទៀតឲ្យបងប្អូនមើលនេះគឺវានឹងដើរហើយពេលវាដើរចប់អាកន្លែងលឿងនេះគឺបងប្អូននឹងទទួលបាន20កាក់ free អូខេវីដេអូនេះគឺមានតែប៉ុណ្្នឹងឯងបើសិនជាខ្ញុំគ្រប់ចំនួនកាក់ដែលដកពេលណាខ្ញុំនឹងធ្វើវីដេអូដើម្បីចែកជូនបងប្អូនទាំងអស់គ្នាឥឡូវនេះក៏សូមអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនានៅវីដេអូនេះ